ចាសសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាញសង្គមYouTube ជាទីមេត្រីខណៈពេលនេះផងដែរនេះខ្ញុំសូមលើកយកនៅអត្ថបទព័ត៌មានថ្មីមួយមកជម្រាបជូនពុកម៉ែបងប្អូននិងប្រិយមិត្តបានស្ដាប់និងទស្សនាកំសាន្តផងដែរចាអត្ថបទថ្មីនេះគឺមានចំណងជើងថាគួរឲ្យសរសើរលេងមនីរចនាសុកចិត្តកាត់សក់សម្រាប់ចិត្តចូលធ្វើទិហេនបំរើជាតិ ចាសសម្រាប់អត្ថបទនេះមានអត្ថន័យខ្លឹមសារបន្តទៀតយ៉ាងណានោះសូមពុកម៉ែបងប្អូននិងប្រិយមិត្តតាមដានសំណាក់ក្នុងទស្សនានៃអត្ថបទព័ត៌មាននេះបន្តទៀតផងដែរភ្នំពេញប្រិយមិត្តច្បាស់ជាស្គាល់តារាចម្រៀងស្រីលេងមនីរចនាដែលនាងជាតារាស្រីមានប្រជាប្រិយភាពខ្លាំងនៅក្នុងនោះដែរនាងបានចូលសិល្បៈបានជាច្រើនឆ្នាំមកហើយតែមួយរយៈពេលចុងក្រោយនេះហាក់ដូចជាស្ងាត់នៅក្នុងការងារសិល្បៈ យ៉ាងណាមិញតារាស្រីរូបនេះមានសមត្ថភាពខ្ពស់ដោយជាសម្ដែងនិងអាចច្រៀងបានច្រើនភាសាតែនាងក៏ធ្លាប់បាត់មុខពីសិល្បៈអស់រយៈពេលជាច្រើនឆ្នាំតែបើទោះបីជាបាត់មុខយូរឆ្នាំក៏ពិតមែនតារាស្រីរូបនេះនៅតែទទួលបានប្រជាប្រិយភាពពីបណ្ដាFriend ជាស្ដែងFriend Friendធ្លាប់តែឃើញនាងឡើងច្រៀងលើឆាកតែកាលពីពេលថ្មីៗនេះនាងបានសម្រេចចិត្តកាត់សក់ខ្លីចូលធ្វើទាហានដើម្បីបំរើជាតិដោយធ្លាប់តែឃើញនាងស្លៀកពាក់ស្អាតឆើតឆាយតែពេលនេះនាងស្លៀកពាក់ទាហានបែបនេះពិតជាប្លែកភ្នែកនិងភ្ញាក់ផ្អើលយ៉ាងខ្លាំង ក្រោយFriend Friendឃើញតារាស្រីរូបនេះបានចូលខ្លួនធ្វើជាទាហានបែបនេះ មានFriend Friendជាច្រើនមានការភ្ញាក់ផ្អើលចំពោះនាងនិងសរសើរដល់នាងគ្រប់គ្នាដែលក្លាហានចូលធ្វើទាហានបែបនេះទោះខ្លួនជាស្រីយ៉ាងណាក្តីចាពុកម៉ែបងប្អូនជាទីគោរពនិងជាទីមេត្រីសម្រាប់អត្ថបទព័ត៌មានចាដែលនាងខ្ញុំបានជម្រាបជូនចាដែលពាក់ព័ន្ធជាមួយនឹងលេងមនីរចនាសុកចិត្តកាត់សក់សម្រាប់ចិត្តចូលធ្វើទាហានបំរើជាតិចា នៅពេលនេះផងដែរក៏សូមបញ្ចប់ទៅត្រឹមប៉ុណ្ណឹងសូមអរគុណរាល់ការតាមដានស្ដាប់និងទស្សនារបស់ពុកម៉ែបងប្អូននិងប្រិយមិត្តសូមអរគុណសូមគោរពលា